តើបងប្អូនអរគ្នាអញ្ចឹងខ្ញុំបរៀនបងប្អូនចាស់អញ្ចឹងបងប្អូនចង់ឆែកទឹកលុយដែលយើងបានដាក់លុយចូលឬក៏យើងនៅសល់លុយប៉ុន្មានបងប្អូនចិត្តឡើងបោកលុយហ្នឹងមកអញ្ចឹងបើយើងឃើញចំនួនទឹកលុយថ្ងៃនេះគឺយើងមានលុយឯងហើយយើងអាចយកចាក់បានអញ្ចឹងតែបងប្អូនចង់ចាក់ឆ្នោតទេយើងរើសឆ្នោតហ្នឹងណាទីឲ្យខ្ញុំចាក់ឆាប់ថ្ងៃ VIP មួយ OK បន្តមកខ្ញុំរើសមកហើយខ្ញុំចាក់មកមួយថ្ងៃហើយកន្លែងនេះបងប្អូនរើសមកហើយចាំរើសប៉ុស្តិ៍តែយើងរើសប៉ុស្តិ៍មុនវាអត់លោទេអញ្ចឹងយើងរើសមកសិនហើយចុចលេខដែលយើងចង់ចាក់មកចាក់ A B រើសប៉ុស្តិ៍ចាំ A B C D ហើយបងប្អូនចង់លុបប៉ុស្តិ៍ណាចេញវិញខ្វាយលើវាអត់ទេចង់លុបប៉ុស្តិ៍ B OK ចឹងហើយចុះផ្ដាវិញចុចមកវិញយ៉ា A C D OK ហើយបន្តមកទៀតបងប្អូនវាយចំនួនលេខកន្លែងនេះលេខដែលបងប្អូនចង់ចាក់ឥឡូវខ្ញុំចង់ចាក់អត់បាត់បើចាមិញខ្ញុំឃើញភ្ញៀវខ្ញុំមួយថាចង់ចាក់អឺ OK 67ហ្នឹងហើយត្រូវហើយអញ្ចឹងបងប្អូនវាយចំនួនទឹកលុយដែលបងប្អូនចង់ចាក់500ហើយយើងចុចចង់គុណចុចគុណមកចង់អូសចុចអូសណាពេលចុចអូសទៅគេមានឲ្យអូសនេះដល់លេខប្រហែលបងប្អូនវាយចំនួនកន្លែងយើងចង់អូសទៅចង់បិទវិញបិទវិញអញចុចបញ្ចូល OK អញ្ចឹងវាធ្លាក់លេខមកមួយហើយអានោះអត់ទាន់ចាក់ទេអញចាក់ខៅកុដមួយទៀត500 OK ខ្ញុំចុចបញ្ចូលទៀតអញ្ចឹងវាបូកទឹកលុយនៅនេះហើយវាអស់4000រៀល OK អញ្ចឹងហើយយើងចង់ចាក់យើងចុចទីបន្ទាប់ OK ហើយយើងចុចចាក់មកទៅ OK អញ្ចឹងបើវាចាក់រួចរាល់រត់ពីអរគុណបានន័យថាឆ្នោតនេះយើងបានចាក់បានសម្រេចទេហើយយើងអាចចុចទៅហូបផ្ទះនេះមកផ្ទះវិញមក OK អញ្ចឹងយើងឆែកមើលលុយយើងវាកាត់លុយអស់ហើយអញ្ចឹងបងប្អូនចង់មើលចង់ស្លឹកចាំមើលចង់ស្លឹកយើងមើលឡើងនេះយើងចាក់ហើយយើងចង់មើលចង់ស្លឹកយើងចុចលេខចង់ស្លឹកមក OK នេះអញ្ចឹងចាក់មកប្រហែលនេះប្រហែលណាគឺវា load អឺនេះឲ្យយើងឃើញនេះម៉ោងហើយថ្ងៃទីចឹងបងប្អូនចង់មើលចុចមើលចឹងទៅហើយចង់ download វាក៏បាននេះយើងចុច download នេះមកគឺវា download ចង់ស្លឹកចូលលេខចូលទូរស័ព្ទយើងឲ្យកន្លែងរូបថតហើយបងប្អូនចង់មើលលទ្ធផលឆ្នោតនេះនេះគឺប្រភេទដែរ OK ចាំមកមើលលទ្ធផលឆ្នោតវាមានឆ្នោតគ្រប់ប្រភេទមកនេះចាំបងប្អូនចង់មើលឆ្នោតអីចង់មើលឆ្នោតដល់ទៅគឺវា load ឲ្យយើងណាអានេះឆ្នោតពេក4ម៉ោងឆ្នោតយួននេះចឹងទៅ OK ចឹងបងប្អូនមិនទៅមើលលទ្ធផលនៅ line ណាផ្សេងទេតែរបៀបចាក់មានប៉ុណ្ណឹងហើយអរគុណច្រើនអូមួយទៀតនេះបងប្អូនមើលចាញ់ឈ្នះនេះបើសិនជាវាឈ្នះវា load ពាក្យឈ្នះហើយបើថាវាស៊ីអស់វា load ពាក្យចាញ់ពេលដល់ម៉ោងឆ្នោតចេញណាចឹងហើយមានប៉ុណ្ណឹងឯងអាហ្នឹងមើលកន្លែងឈ្នះចាញ់ណានេះនេះនេះមើលកន្លែងឈ្នះចាញ់ហើយពេលដែលទៀតត្រូវគេបាញ់លុយចូល account យើងហើយយើងចង់ដកលុយខ្ញុំដកតាមហ្នឹងខ្ញុំមានវីដេអូបរៀនដកអញ្ចឹងវីដេអូមានប៉ុណ្ណឹងឯងអរគុណច្រើន។